ជម្រាប សួរ ដល់ អស់ លោក អ្នក ទាំង អស់ គ្នា ជា ទី មេត្រី ស្វាគមន៍ មក កាន់ មេរៀន សបា ស្គូល ប្រចាំ សប្តាហ៍ ដែល មេរៀន សម្រាប់ សប្តាហ៍ នេះ មាន ចំណង ជើង ថា សេចក្តី សញ្ញា និង ក្រឹត វិន័យ របស់ ព្រះ សម្រាប់ លោក អ្នក ដែល ចង់ បាន មេរៀន នេះ ប្រើ នៅ លើ ទូរស័ព្ទ ដៃ Android របស់ លោក អ្នក លោក អ្នក អាច ទាញ យក បាន តាម រយៈ Play Store ដោយ វាយ ពាក្យ ថា ខ្មែរ សបា ស្គូល មុន ខ្ញុំ បាទ ជម្រាប ជូន នៅ ខ្លឹមសារ នៃ មេរៀន នេះ ដល់ អស់ លោក អ្នក ខ្ញុំ បាទ សូម គ្រប់ អញ្ជើញ ឲ្យ លោក អ្នក បាន ពិចារណា នៅ ចំណុច និង សំណួរ ដូច តទៅ អារម្មណ៍ នៃ សេចក្តី ស្រឡាញ់ និង សេចក្តី កោត ខ្លាច អាច នាំ យើង ទៅ ឯ ព្រះ បាន ប៉ុន្តែ តើ អារម្មណ៍ មួយ ណា ដែល អាច ជំរុញ យើង ឲ្យ នៅ ជាប់ ជាមួយ នឹង ទ្រង់ នៅ ក្នុង មិត្តភាព នៃ សេចក្តី សង្គ្រោះ ជា រៀង រហូត ទៅ បាន នោះ ព្រះ យេស៊ូវ បាន បង្គាប់ យើង ថា ឲ្យ ស្រឡាញ់ ព្រះ អម ចាស់ ជា ព្រះ នៃ ឯង អស់ អំពី ចិត្ត អស់ អំពី ព្រលឹង ហើយ អស់ ពី គំនិត ឯង ដែល មាន ចែង នៅ ក្នុង ព្រះ គម្ពីរ ម៉ាថាយ ជំពូក 22 ខ 37 តើ ហេតុ អ្វី បាន ជា ក្បួន ច្បាប់ នេះ ជា ក្រឹត វិន័យ ដំបូង គេ និង ជា ក្រឹត វិន័យ ដ៏ សំខាន់ បំផុត ផង ដែរ នោះ សប្តាហ៍ នេះ មេរៀន របស់ យើង គឺ ស្តី អំពី ក្រឹត វិន័យ របស់ ព្រះ យើង នឹង សិក្សា អំពី សារៈ សំខាន់ នៃ ក្រឹត វិន័យ នៅ ក្នុង សេចក្តី សញ្ញា នៅ ឯ ភ្នំ ស៊ីណាយ អស់ លោក អ្នក ជា ទី មេត្រី ព្រះ គម្ពីរ ទំនុក ដំកើង ជំពូក 23 គឺ ជា កំណាព្យ ដ៏ ពិរោះ ស្តី អំពី ព្រះ អង្គ សង្គ្រោះ របស់ យើង ព្រះ អង្គ សង្គ្រោះ របស់ យើង បាន ដឹក នាំ យើង ដូច ជា អ្នក កង្វៀល ជាម ដែល ដឹក នាំ ជាម របស់ ខ្លួន ផង ដែរ ខ 3 នៅ ក្នុង ជំពូក នេះ គឺ ជា ខ 1 ក្នុង ខ សំខាន់ បំផុត ក្នុង បទ គម្ពីរ ទំនុក ដំកើង ជំពូក 23 នៅ ក្នុង ខ នេះ ស្តេច ដាវីត បាន បង្ហាញ យើង អំពី ទី កន្លែង ដែល ព្រះ អង្គ ទ្រង់ ចង់ នាំ យើង ទៅ នៅ ក្នុង ព្រះ គម្ពីរ ទំនុក ដំកើង ជំពូក 23 ខ 3 បាន ចែង ថា ទ្រង់ កែ ព្រលឹង ខ្ញុំ ឡើង វិញ ទ្រង់ នាំ ខ្ញុំ ទៅ តាម ផ្លូវ សុចរិត ដោយ យល់ ដល់ ព្រះ នាម ទ្រង់ អស់ លោក អ្នក ជា ទី មេត្រី ព្រះ ទ្រង់ ល្អ ឥត ខ្ចោះ ទ្រង់ មិន មាន បាប ឡើយ ដូច្នេះ ទ្រង់ មិន ដឹក នាំ យើង ទៅ តាម ផ្លូវ ទុច្ចរិត នោះ ទេ ព្រះ នឹង បង្ហាញ ផ្លូវ ដ៏ មាន សុវត្ថិ ភាព ដល់ យើង ដើម្បី ធ្វើ ដំណើរ ដោយ ការ ដើរ ខាង ឯ វិញ្ញាណ ក្នុង ជីវិត អ្នក សរសេរ ព្រះ គម្ពីរ ទំនុក ដំកើង ផ្សេង ទៀត បាន ឆ្លើយ នឹង សំណួរ នេះ តាម រយៈ ការ អធិដ្ឋាន នៅ ក្នុង ទំនុក ដំកើង ជំពូក 119 ខ 35 ថា សូម បណ្ដាល ឲ្យ ទូល បង្គំ ដើរ ទៅ តាម ផ្លូវ ច្រក នៃ សេចក្តី បង្គាប់ របស់ ទ្រង់ អស់ លោក អ្នក ជា ទី មេត្រី ក្រោយ មក អ្នក សរសេរ ក៏ បាន បន្ថែម ទៀត នៅ ក្នុង ព្រះ គម្ពីរ ទំនុក ដំកើង ជំពូក 119 ខ 172 ថា ក្រឹត វិន័យ ដែល ចេញ ពី ព្រះ អស់ ទ្រង់ នោះ វិសេស ក្រឹត វិន័យ គឺ ជា ផ្លូវ ដ៏ មាន សុវត្ថិ ភាព សម្រាប់ ឲ្យ យើង ដើរ នៅ ក្នុង ជីវិត អស់ លោក អ្នក ជា ទី មេត្រី រឿង របស់ សាស យូដា តាំង ពី យូរ លង់ ណាស់ មក ហើយ បាន និទាន ប្រាប់ យើង អំពី ដំណើរ ដើម តង ដែល ព្រះ បាន បង្កើត សេចក្តី សញ្ញា ជាមួយ នឹង សាស អ៊ីស្រាអែល រឿង នេះ បាន និទាន ថា ព្រះ បាន ប្រទាន សេចក្តី សញ្ញា របស់ ទ្រង់ ដល់ ពួក សាស ដទៃ ជា មុន សិន ប៉ុន្តែ ពួក សាស ទាំង នោះ បាន បដិសេធ ការ ប្រទាន របស់ ព្រះ ដូច្នេះ ព្រះ បាន ប្រទាន សេចក្តី សញ្ញា របស់ ទ្រង់ ជាមួយ នឹង សាស អ៊ីស្រាអែល វិញ ព្រះ គម្ពីរ មិន បាន បង្ហាញ ប្រាប់ យើង អំពី ភ័ស្តុ តាង ណា មួយ សម្រាប់ ការ គាំទ្រ នៅ គោល គំនិត នេះ ឡើយ ប៉ុន្តែ រឿង នេះ ជួយ យើង ឲ្យ យល់ អំពី សារៈ សំខាន់ នៃ សេចក្តី ពិត តាក់ទង នឹង ជម្រើស ដែល ព្រះ បាន ធ្វើ ព្រះ បាន ជ្រើសរើស សាស អ៊ីស្រាអែល មិន មែន ដោយ សារ តែ សាស អ៊ីស្រាអែល បាន ធ្វើ អ្វី មួយ ឲ្យ គាប់ ដល់ ព្រះ ទ័យ របស់ ទ្រង់ នោះ ទេ សាស អ៊ីស្រាអែល មិន មែន បាន ធ្វើ ឲ្យ ពួក គេ ស័ក្តិ សម នឹង ធ្វើ ជា រាជ របស់ ព្រះ នោះ ឡើយ ជនជាតិ អ៊ីស្រាអែល មាន គ្នា តិច ហើយ ពួក គេ ក៏ ជា ទាសករ ទៀត នៅ ពេល ដែល ព្រះ បាន ជ្រើសរើស ពួក គេ នោះ ពួក គេ មិន មែន ជា ប្រទេស ដែល មាន អំណាច នោះ ឡើយ ម្យ៉ាង ទៀត សាសនា សិល្បៈ និង វប្បធម៌ របស់ ពួក គេ ក៏ មិន មាន អ្វី សំខាន់ ដល់ សាស ដទៃ ដែល រស់ នៅ សម័យ នោះ ដែរ ដូច្នេះ ព្រះ បាន ជ្រើសរើស សាស អ៊ីស្រាអែល ដោយ សារ តែ ទ្រង់ ស្រឡាញ់ ពួក គេ និង ចង់ បង្ហាញ ដល់ ពួក គេ អំពី សេចក្តី ស្រឡាញ់ ដ៏ ធំ ធេង របស់ ទ្រង់ ដល់ ពួក គេ តែ ប៉ុណ្ណោះ យើង ត្រូវ តែ មាន ការ ប្រុង ប្រយ័ត្ន នៅ ពេល ដែល យើង សិក្សា គោល គំនិត នៃ ជម្រើស របស់ ព្រះ នេះ ប្រសិន បើ យើង គ្មាន ការ ប្រុង ប្រយ័ត្ន ទេ យើង នឹង អាច យល់ ច្រឡំ អំពី សារៈ សំខាន់ នៃ សេចក្តី ពិត របស់ ព្រះ គម្ពីរ ស្តី អំពី ព្រះ អង្គ ផ្ទាល់ ដូច្នេះ យើង ត្រូវ តែ សួរ ខ្លួន ឯង នៅ សំណួរ ដ៏ ត្រឹម ត្រូវ ដើម្បី ជួយ យើង ឲ្យ យល់ អំពី ជម្រើស ដែល ព្រះ ទ្រង់ បាន ធ្វើ
តើព្រះជ្រើសរើសសាសអ៊ីស្រាអែលដើម្បីអ្វីទៅតើព្រះជ្រើសរើសសាសអ៊ីស្រាអែលដោយសារតែទ្រង់ចង់សង្គ្រោះសាសនេះតែមួយគត់នៅលើផែនដីឬយ៉ាងណាឬមួយព្រះបានជ្រើសរើសសាសអ៊ីស្រាអែលដើម្បីជួយទ្រង់ក្នុងការចែកចាយដំណឹងល្អនៃសេចក្តីមេត្តាករុណាដល់អ្នកដទៃនៅលើផែនដីនេះទាំងមូលសូមអ្នកយកចិត្តទុកដាក់ចំពោះខ១ចំនួនដែលនឹងជម្រាបជូនជាបន្តបន្ទាប់នៅពេលបន្តិចទៀតនេះ ព្រះគម្ពីរនេះខមនាងជំពូក16ខ17បានចែងថាលុះដល់ព្រឹកឡើងថ្ងៃទី3នោះក៏មានលឺសូរផ្គរមានភ្លេងបន្ទរនិងពពកយ៉ាងក្រាស់នៅលើភ្នំព្រមទាំងលឺសូរផ្លុំត្រែយ៉ាងខ្លាំងក្រៃលែងរួចបណ្ដាជនទាំងឡាយដែលនៅក្នុងទីដំឡើងត្រសាលក៏ញ័ររន្ធត់ទាំងអស់គ្នារីឯព្រះគម្ពីរអេសាយជំពូក56ខ7ក៏បានចែងដែរថា នោះអញនឹងនាំគេមកឯភ្នំបរិសុទ្ធរបស់អញហើយឲ្យគេបានអសប្បាយនៅក្នុងដំណាក់របស់អញដែលសម្រាប់ជាទីអធិដ្ឋានអញនឹងទទួលអស់ទាំងដងវាយដុតនឹងយ៉ាញ់បូជារបស់គេនៅលើអាសនាត្បិតដំណាក់អញនឹងបានហៅជាទីអធិដ្ឋានសម្រាប់គ្រប់ទាំងសាសចំណែកព្រះគម្ពីរហេប្រឺជំពូក2ខ9ក៏បានចែងដែរថាតែយើងឃើញព្រះយេស៊ូវវិញ ដែលព្រះបានធ្វើឲ្យទៀបជាងពួកទេវតាបន្តិចទ្រង់ពាក់ស្រីល្អនិងល្បីព្រះនាមទុកជាមកុដដោយព្រោះទ្រង់បានរងទុកសកុតដើម្បីនឹងភ្លួកសេចក្តីស្លាប់ជំនួសមនុស្សទាំងអស់ដោយនៅព្រះគុណនៃព្រះអស់លោកអ្នកជាទីមេត្រីក្នុងនាមយើងជាពួកជំនុំអាដ្វិនទីសយើងជឿថាព្រះបានជ្រើសរើសយើងឲ្យចែកចាយសេចក្តីពិតដ៏វិសេសនៃព្រះគម្ពីរ ដូចជាទ្រង់បានជ្រើសរើសសាសអ៊ីស្រាអែលដូច្នោះដែរព្រះបានជ្រើសរើសពួកជំនុំរបស់យើងឲ្យចែកចាយសារដែលគ្មានអ្នកដទៃណាមានដោយសារហេតុនេះហើយយើងប្រៀបដូចជាសាសអ៊ីស្រាអែលនៅក្នុងសម័យព្រះគម្ពីរដូច្នោះដែរព្រះបានប្រទានសារយ៉ាងពិសេសដល់សាសអ៊ីស្រាអែលដើម្បីឲ្យពួកគេចែកចាយជាមួយនឹងអ្នកដទៃនៅលើផែនដីនេះសព្វថ្ងៃ ព្រះបានជ្រើសរើសពួកជំនុំរបស់យើងឲ្យធ្វើកិច្ចការដូចគ្នានេះដែរព្រះគម្ពីរចោទយកថាជំពូក4ខ13បានចែងថាទ្រង់មានព្រះបន្ទូលប្រាប់ដល់ឯងរាល់គ្នាពីសេចក្តីសញ្ញារបស់ទ្រង់ដែលទ្រង់បានបង្គាប់ឲ្យឯងរាល់គ្នាប្រព្រឹត្តតាមគឺជាក្រឹត្យវិន័យទាំង 10 ប្រការហើយទ្រង់ក៏ចារឹកកត់ក្រឹត្យវិន័យទាំងនោះចុះទៅបន្ទះថ្មពីរផ្ទាំងពេលនេះយើងបានដឹងថា យើងមិនអាចទិញព្រះគុណរបស់ព្រះបានឡើយសេចក្តីស្រឡាញ់សេចក្តីមេត្តានិងការលើកលែងទោសរបស់ព្រះគឺជាអំណោយទានដ៏ឥតគិតថ្លៃដែលព្រះបានប្រទានឲ្យមនុស្សគ្រប់គ្នាប៉ុន្តែតើសេចក្តីមេត្តានិងព្រះគុណជួយឲ្យយើងមានលេសមិនប្រព្រឹត្តតាមទ្រង់ដោយសារតែយើងមិនអាចទិញសេចក្តីស្រឡាញ់របស់ទ្រង់ឬយ៉ាងណាមិនមែនដូច្នោះឡើយយើងត្រូវតែមើលឃើញថាក្រឹត្យវិន័យរបស់ព្រះ នឹងសេចក្តីមេត្តាដែលព្រះបានប្រទានដល់យើងនៅក្នុងសេចក្តីសញ្ញារបស់ទ្រង់នៅជាមួយនឹងយើងសេចក្តីទាំងពីរនេះមិនអាចញែកចេញពីគ្នាបានឡើយរឿងដែលយើងបានដឹងអំពីសេចក្តីសញ្ញានៃព្រះគម្ពីរបង្ហាញយើងថាក្រឹត្យវិន័យរបស់ព្រះគឺជាផ្នែកដ៏សំខាន់បំផុតនៃសេចក្តីសញ្ញាយើងក៏ដឹងដែរថាសេចក្តីសញ្ញានៃព្រះគម្ពីរគឺជាមិត្តភាពរវាងព្រះនិងរាជរបស់ទ្រង់ ភាពជាដៃគូមានទំនាក់ទំនងជិតស្និទ្ធរវាងមនុស្សដែលធ្វើកិច្ចការរួមគ្នាហើយភាពជាដៃគូល្អត្រូវការច្បាប់តាអាពាហ៍ពិពាហ៍មិត្តភាពឬអាជីវកម្មដៃគូអាចបន្តបានទៀតទេប្រសិនបើគ្មានអ្នកគោរពច្បាប់នោះសូមគិតអំពីរឿងទាំងឡាយដែលនឹងខុសប្រក្រតីដូចជាប្តីនឹងសម្រេចចិត្តមានស្រីថ្មីមិត្តភក្តិសម្រេចចិត្តជួយខ្លួនឯងដោយពឹងផ្អែកលើប្រាក់នៅក្នុងហោប៉ៅនៃមិត្តភក្តិរបស់គេ ដៃគូអាជីវកម្មម្នាក់នឹងហៅអ្នកថ្មីម្នាក់ទៀតឲ្យចូលហ៊ុននៅក្នុងអាជីវកម្មរបស់គាត់ដោយមិនប្រាប់ដៃគូរបស់ខ្លួនជាមុនឡើយជម្រើសទាំងអស់នេះនឹងបំផ្លាញសារៈសំខាន់នៃច្បាប់ឬហៅថាវិន័យតើអ្នកគិតយ៉ាងណាអាពាហ៍ពិពាហ៍មិត្តភាពនិងអាជីវកម្មបែបនេះនឹងអាចបន្តជោគជ័យយូរបានប៉ុណ្ណាប្រកបណាស់មិនបានយូរអង្វែងទេនោះ គឺជាហេតុផលដែលនាំឲ្យអាពាហ៍ពិពាហ៍មិត្តភាពនិងអាជីវកម្មដៃគូរបស់យើងចាំបាច់ត្រូវការច្បាប់វិន័យនិងដែនកំណត់យ៉ាងជាក់លាក់ពេលដែលយើងមានរបស់ទាំងពីរនេះ
យើងនឹងមានអពីពិពីមិត្តភាពនិងអាជីវកម្មដែលប្រកបដោយសុខដុមរមនានិងសុវត្ថិភាពក្បួនច្បាប់មានសារៈសំខាន់ចំពោះភាពជាដៃគូរបស់យើងជាមួយនឹងអ្នកដទៃជាទីបំផុតនោះគឺជាមូលហេតុដែលព្រះគម្ពីរបង្ហាញយើងថាក្រឹតវិន័យឬសេចក្តីសញ្ញាតែងមានអត្ថន័យតែមួយដូចគ្នាអរលោកអ្នកជាទីមេត្រីជាដំបូងតើលោកអ្នកយល់យ៉ាងដូចម្តេចនៅពេលដែលលោកអ្នកគិតអំពីច្បាប់តើវាសំដៅទៅតែមន្ត្រីប៉ូលីសតុលាការឬនឹងពន្ធនាគារឬមួយលោកអ្នកគិតអំពីក្បួនច្បាប់ដែនកំណត់របស់ឪពុកម្ដាយដែលតឹងរឹងនិងការដាក់ទណ្ឌកម្មឬមួយលោកអ្នកគិតអំពីសុវត្ថិភាពនិងសេចក្តីសុខសាន្តឬមួយលោកអ្នកគិតអំពីសេចក្តីស្រឡាញ់អស់លោកអ្នកទាំងអស់គ្នាពាក្យថាតូរ៉ាត្រូវបានប្រែថាគម្ពីរក្រឹត្យវិន័យដែលពាក្យនេះមានន័យថាការបង្រៀនឬក៏មេរៀនពាក្យថាតូរ៉ានេះអាចសំដៅទៅលើគ្រប់ទាំងការបង្រៀនរបស់ព្រះសេចក្តីបង្រៀនទាំងនេះរួមមានក្រឹត្យវិន័យ10ប្រការច្បាប់សីលធម៌ច្បាប់សាសនាការដឹងខុសត្រូវនិងក្បួនច្បាប់អំពីរបៀបដែលយើងគួរចោះចូលជាមួយនឹងអ្នកដទៃហើយពាក្យតូរ៉ានេះទៀតសោតក៏អាចសំដៅទៅលើគ្រប់ទាំងដំបូន្មានដែលព្រះបានប្រទានដល់រាជរបស់ទ្រង់ដំបូន្មានទាំងនេះអាចជួយឲ្យយើងរស់នៅក្នុងជីវិតខាងវិញ្ញាណកាន់តែប្រសើរឡើងនិងមានសុខភាពល្អគម្ពីរក្រឹត្យវិន័យគឺជាការបង្រៀនដែលលោកម៉ូសេបានសរសេរនៅក្នុងកានគម្ពីរទាំង5ដំបូងនៃព្រះគម្ពីរសញ្ញាចាស់ការបង្រៀនទាំងនេះបានក្លាយទៅជាផ្នែកមួយនៃសេចក្តីសញ្ញាដែលព្រះបានបង្កើតជាមួយនឹងរាជអ៊ីស្រាអែលខណៈពេលដែលយើងសិក្សានៅកិច្ចការទាំងអស់នេះយើងបានឃើញថាព្រះបានប្រទានក្រឹត្យវិន័យដល់រាជរបស់ទ្រង់សម្រាប់គ្រប់ទាំងផ្នែកនៃជីវិតរបស់ពួកគេក្រឹត្យវិន័យបានបង្ហាញដល់ជនជាតិអ៊ីស្រាអែលអំពីរបៀបដាំដំណាំគ្រប់គ្រងរដ្ឋាភិបាលរបស់ពួកគេចោះចូលជាមួយនឹងគ្នានិងថ្វាយបង្គំដល់ព្រះជាដើមព្រះបានប្រទានក្រឹត្យវិន័យដល់សាសន៍អ៊ីស្រាអែលដើម្បីបង្ហាញពួកគេអំពីរបៀបរស់នៅក្នុងជីវិតថ្មីតាមដែលទ្រង់ចង់ឲ្យពួកគេទទួលជាមួយនឹងទ្រង់ក្រឹត្យវិន័យបានបង្ហាញមនុស្សគ្រប់គ្នាអំពីសេចក្តីសញ្ញានៃផែនការរបស់ព្រះសម្រាប់ជីវិតរបស់គេគេនឹងបានយល់អំពីព្រះកាន់តែពេញលេញឡើងខណៈពេលដែលពួកគេប្រព្រឹត្តតាមក្រឹត្យវិន័យទ្រង់ក្រឹត្យវិន័យក៏បានបង្ហាញសាសន៍អ៊ីស្រាអែលថាពួកគេមិនអាចធ្វើតាមរបៀបរស់នៅនៃសាសន៍ដទៃនៅជុំវិញរបស់ពួកគេបានទេសាសន៍អ៊ីស្រាអែលគឺជារាជដ៏បរិសុទ្ធរបស់ព្រះនឹងជាកំណប់ដ៏វិសេសរបស់ទ្រង់ពួកគេគឺជាមេដឹកនាំសាសនានៃនគរមួយហើយសាសអ៊ីស្រាអែលអាចបន្តធ្វើកិច្ចការទាំងនេះបានតាមរយៈការប្រព្រឹត្តតាមក្រឹត្យវិន័យដែលព្រះបានប្រទានដល់ពួកគេសម្រាប់គ្រប់ទាំងផ្នែកនៃជីវិតអស់លោកអ្នកជាទីមេត្រីក្រឹត្យវិន័យរបស់ព្រះបង្ហាញយើងអំពីផែនការរបស់ទ្រង់សម្រាប់ជីវិតរបស់យើងក្រឹត្យវិន័យបង្ហាញថាព្រះជាអ្នកណារឿងនេះបង្ហាញយើងអំពីសេចក្តីស្រឡាញ់និងព្រះជន្មដ៏បរិសុទ្ធរបស់ទ្រង់ក្រឹត្យវិន័យបង្ហាញយើងថាព្រះសប្បុរសនិងយុត្តិធម៌ដូច្នេះយើងគួរតែត្រេកអរដែលក្រឹត្យវិន័យត្រូវបានរាប់បញ្ចូលទៅក្នុងសេចក្តីសញ្ញារបស់យើងជាមួយនឹងព្រះអ្វីទាំងអស់អំពីក្រឹត្យវិន័យបង្ហាញថាយើងអាចជឿទុកចិត្តលើព្រះបានទាំងស្រុងរបស់សពសារពើនៅលើផែនដីនឹងស្ថានសួគ៌ត្រូវបានគ្រប់គ្រងដោយក្រឹត្យវិន័យរបស់ព្រះដំណឹងនេះជួយយើងឲ្យមានអារម្មណ៍ថាមានសុវត្ថិភាពនិងសេរីភាពយ៉ាងពេញលេញយើងដឹងទៀតថាយើងអាចទុកចិត្តលើព្រះនិងពឹងផ្អែកលើទ្រង់បានតែហេតុអ្វីពីព្រោះទ្រង់គឺជាព្រះនៃក្រឹត្យវិន័យផែនការរបស់ទ្រង់សម្រាប់ជីវិតរបស់យើងនិងក្រឹត្យវិន័យរបស់ទ្រង់ត្រូវគ្នាយ៉ាងល្អឥតខ្ចោះព្រះបានមានបន្ទូលតែអ្វីដែលល្អនឹងត្រឹមត្រូវប៉ុណ្ណោះពីព្រោះសេចក្តីនោះពិតជាល្អនឹងត្រឹមត្រូវមែនដូច្នេះយើងអាចជឿទុកចិត្តបានថាក្រឹត្យវិន័យរបស់ព្រះគឺសមហេតុសមផលនិងមិនផ្លាស់ប្ដូរឡើយដូច្នេះក្រឹត្យវិន័យរបស់ព្រះគឺជាច្បាប់ដ៏គួរឲ្យទុកចិត្តបំផុតនៅលើផែនដីនិងស្ថានសួគ៌ក្រឹត្យវិន័យមិនអាចសង្គ្រោះយើងចេញពីអំពើបាបបានឡើយដូច្នេះតើហេតុអ្វីបានជាព្រះបង្កើតក្រឹត្យវិន័យជាផ្នែកនៃសេចក្តីសញ្ញារបស់ទ្រង់ទៅវិញអស់លោកអ្នកជាទីមេត្រីសន្តិភាពនិងសេចក្តីសញ្ញាចាំបាច់ត្រូវតែមានរវាងមនុស្សដែលជាដៃគូដូច្នេះក្រឹត្យវិន័យសំខាន់ជាទីបំផុតសម្រាប់សេចក្តីសុខរបស់យើង
យើងត្រូវតែមានក្រឹតវិន័យដើម្បីឲ្យយើងអាចរស់នៅដោយសុខសាន្តជាមួយនឹងព្រះព្រះគឺជាអធិការជាអ្នកបង្កើតផែនដីនេះទ្រង់ក៏ជាស្ដេចនិងជាមេដឹកនាំផងដែរក្រឹតវិន័យរបស់ទ្រង់បង្ហាញយើងអំពីផែនការរបស់ទ្រង់សម្រាប់ជីវិតរបស់យើងម្នាក់ៗក្រឹតវិន័យដ៏បរិសុទ្ធរបស់ទ្រង់ក៏ជាសំណុំនៃក្បួនច្បាប់សម្រាប់រដ្ឋាភិបាលរបស់ព្រះនៅលើផែនដីនិងនៅស្ថានសួគ៌ទាំងមូលផងទូនីតិក្រឹតវិន័យរបស់ព្រះមិនមែនសង្គ្រោះយើងនោះទេទុយទៅវិញក្រឹតវិន័យទី1ដល់ក្រឹតវិន័យទី4បង្ហាញយើងថាយើងជំពាក់ព្រះរីឯក្រឹតវិន័យទី5ដល់ក្រឹតវិន័យទី10បង្ហាញថាយើងជំពាក់គ្នាទៅវិញទៅមកក្រឹតវិន័យបង្ហាញយើងអំពីរបៀបដែលព្រះចង់ឲ្យយើងរស់នៅដើម្បីឲ្យយើងមានសេចក្តីសុខក្រឹតវិន័យមិនបានអនុញ្ញាតឲ្យសាសអ៊ីស្រាអែលធ្វើអ្វីៗឲ្យបានតែជីវិតសប្បាយរីករាយតាមតែអំពើចិត្តរបស់ពួកគេនោះឡើយគោលបំណងនៃសេចក្តីសញ្ញាឥឡូវនេះនៅតែដដែលដូចនៅជំនាន់អ៊ីស្រាអែលដែរអ្នកណាដែលចុះសេចក្តីសញ្ញាជាមួយនឹងព្រះត្រូវបានផ្លាស់ប្ដូរទាំងស្រុងដោយសេចក្តីមេត្តានិងការលើកលែងទោសរបស់ទ្រង់បន្ទាប់មកបុគ្គលនោះនឹងរស់នៅដោយសុខសាន្តជាមួយនឹងផែនការរបស់ព្រះសម្រាប់ជីវិតរបស់ខ្លួនអស់លោកអ្នកជាទីមេត្រីព្រះបានសរសើរការស្ដាប់បង្គាប់របស់លោកអាប់រ៉ាហាំដែលមានចែងនៅក្នុងព្រះគម្ពីរលោកុត្តរជំពូក2ខ5យ៉ាងដូចនេះថាអាប់រ៉ាហាំបានស្ដាប់តាមបញ្ញត្តិអញនិងបញ្ញត្តិហើយច្បាប់និងក្រឹតវិន័យរបស់អញព្រះរំពឹងការស្ដាប់បង្គាប់និងរបៀបរស់នៅរបស់រិស្សិតដូចគ្នានេះចេញពីយើងនៅពេលដែលយើងចោះសេចក្តីសញ្ញាជាមួយនឹងទ្រង់ផងដែរសេចក្តីសញ្ញានៅឯភ្នំស៊ីណាយក៏បង្ហាញយើងថាព្រះរំពឹងការស្ដាប់បង្គាប់ចេញពីរិះរបស់ទ្រង់ជាការពិតណាស់ការស្ដាប់បង្គាប់គឺជាផ្នែកមួយដ៏សំខាន់នៃសេចក្តីសញ្ញានេះព្រះគម្ពីរនិខមណាំងជំពូក19ខ5បានចែងថាដូច្នេះបើឯងរាល់គ្នានឹងស្ដាប់តាមអញឥឡូវហើយកាន់តាមសេចក្តីសញ្ញារបស់អញពាក្យថាបើបង្ហាញយើងថាព្រះគោរពការជ្រើសរើសរបស់យើងព្រះពរដែលយើងនឹងទទួលបានគឺពឹងផ្អែកទៅលើជ្រើសរើសរបស់យើងក្នុងការប្រព្រឹត្តតាមព្រះពិតណាស់ព្រះបានប្រទានសេចក្តីសញ្ញារបស់ទ្រង់ដល់យើងដោយសារតែទ្រង់ស្រឡាញ់យើងយើងមិនអាចទិញព្រះគុណឬការលើកលែងទោសរបស់ទ្រង់បានឡើយទន្ទឹមនឹងនេះយើងអាចរីករាយជាមួយនឹងព្រះពរនៃសេចក្តីសញ្ញាបានលុះត្រាតែយើងធ្វើតាមទ្រង់ព្រះមិនរក្សាសេចក្តីសន្យារបស់ទ្រង់ចំពោះយើងឡើយប្រសិនបើយើងមិនបានបំពេញផ្នែករបស់យើងនោះយើងមានសេរីភាពក្នុងការទទួលយកឬមិនទទួលយកសេចក្តីសញ្ញាដូចជាសាសយូដាក្រោយមកបានជ្រើសរើសបដិសេធសេចក្តីសញ្ញាដូច្នោះដែរសេចក្តីសញ្ញារបស់យើងជាមួយនឹងព្រះក៏ដំណើរការដូចគ្នានឹងផែនការរបស់ទ្រង់ក្នុងការសង្គ្រោះយើងចេញពីអំពើបាបព្រះមិនបានបង្ខំមនុស្សលោកឲ្យទទួលយកសេចក្តីសង្គ្រោះនោះទេព្រះក៏មិនបានដកសេរីភាពក្នុងការជ្រើសរើសរបស់យើងនោះដែរទន្ទឹមនឹងនេះព្រះក៏មិនបានបង្ខំឲ្យអ្នកណាម្នាក់ទទួលយកសេចក្តីសញ្ញារបស់ទ្រង់ផងដែរព្រះប្រទានសេចក្តីសញ្ញារបស់ទ្រង់ដល់មនុស្សទាំងអស់ដោយឥតគិតថ្លៃព្រះបានត្រាស់ហៅមនុស្សគ្រប់គ្នាឲ្យទទួលយកសេចក្តីសញ្ញាកាលណាយើងទទួលយកសេចក្តីសញ្ញានោះហើយយើងត្រូវតែដើរតាមព្រះយើងមិនបានធ្វើតាមព្រះដើម្បីឲ្យយើងបានព្រះពររបស់ទ្រង់នោះទេយើងធ្វើតាមព្រះដើម្បីបង្ហាញថាយើងទទួលយកព្រះពរដែលព្រះចង់ប្រទានដល់យើងពេលវេលាដែលសាសអ៊ីស្រាអែលធ្វើតាមព្រះបានបង្ហាញយើងអំពីព្រះពរដែលយើងអាចទទួលបានផងដែរប្រសិនបើយើងធ្វើតាមទ្រង់ការប្រព្រឹត្តតាមមិនអាចធ្វើឲ្យយើងបានទទួលព្រះពរដែលព្រះបានសន្យានោះទេការធ្វើតាមរបស់យើងធ្វើឲ្យព្រះអាចប្រទានព្រះពរដែលទ្រង់បានសន្យាដល់យើងអស់លោកអ្នកជាទីមេត្រីមានតែអំណាចនៃព្រះយេស៊ូវនិងព្រះគុណរបស់ទ្រង់តែមួយគត់ដែលអាចធ្វើឲ្យយើងមានកម្លាំងគ្រប់គ្រាន់ក្នុងការប្រព្រឹត្តតាមក្រឹតវិន័យរបស់ព្រះប៉ុន្តែសេចក្តីស្រឡាញ់ត្រូវតែមាននៅក្នុងចិត្តរបស់យើងជាមុនសិនយើងមិនអាចប្រព្រឹត្តតាមដោយគ្មានសេចក្តីស្រឡាញ់នោះបានឡើយមិនអាចជាដាច់ខាតការប្រព្រឹត្តតាមដោយមិនមានសេចក្តីស្រឡាញ់គ្មានតម្លៃតាល់តែសោះប៉ុន្តែកាលណាសេចក្តីស្រឡាញ់មាននៅក្នុងចិត្តរបស់យើងនោះយើងនឹងអាចរស់នៅក្នុងសេចក្តីសុខសាន្តជាមួយនឹងផែនការរបស់ព្រះសម្រាប់ជីវិតរបស់យើងរៀងៗខ្លួនត
ามระยะสิบเพื่อกิจการในปุสาวะเนสเรย์เอลันชิวายบานเลือกลางท่าเปรียบบานบังฮานยื่นอัมพีระเบียบได้ยื่นกู้แต่รุ่นเนยตรงบานโปรตีนแผ่นการนี่ดอยยื่นตามระยะกระดวินัยดอกบริสุทธิ์ระบตรงเปรียบบานประกาศท่ากระดวินัยนี่มันพลัดโดนลายกระดวินัยระบตรงแต่บังฮานยื่นอัมพีเพลดตรำเต้าระหดดอกเกลียจงกรายพระเยซูบานยิ่งหมกเลือกดำก้างกระดวินัยนั่งบังหางท่ากระดวินัยมีนสระสำคัญสำหรับชีวิตระบายืนพระเยซูบานบังเรียนท่ากระดวินัยตระบานบังการล่างด้อยสิกเดสระลังกู้ชีสิกเดสระลังระบบมนุษย์โลกจมปูเปรียนั่งสิกเดสระลังระบบมนุษย์โลกจมปูขณีเตวิงเตมอกพระเยซูกับบานบังหางได้ท่ายื่นเตาแต่ประพฤติตามกระดวินัยระบบเปรียนี่คือจะให้พอลแตงมู่ระบบยืงในขนมการุเนยในขนมชีวิตตอลระบบตรงพระเยซูคือจะกลมรู้ดำมิ่นประจนรู้ในกาประพฤติตามครัตวินัยระบบเปรียขนมสิกเดย์อธิบายในเลือบนุ่มพระเยซูบานบังเรียนยังท่าครัตวินัยสำนมโปเอายืงฟื้นเลือบปีกาประพฤติละอแต่มวยมกครัตวินัยบังหันยังท่ายืงก็เตาแต่มิ่นจัดกลมนัดบริสุทธิ์ผ่องได้อาลุกเนี่ยจะตีไม่เตยมุ่นนึกขยมบาทบรรจบในเมรีนี่ขยมบาทสมเลือกโยกในคอแปรกัมปีมวยมกจมเรียบจุนดอลอาลุกเนี่ยแต่งออกนี่กู้จะแปรกัมปีเจ้าแต่ยากถาจมปุกปรำปีคอปรำบุญได้บานใจอย่างโดยชนะธาโดยชนะโจดังท่าพระเยซูจะแปรในไอ้ตรงปิดจะแปรหายกู้จะแปรสมตรองได้ตรงการตามสิกได้สัญญาหายหนึ่งสิกได้สับรอดอราบดอแตงปอนดำนอระบอปุ่นเนี่ยได้สละลายตรงหายกันตามปัญญาระบอตรงโดยเช่นนี้สมพระเจ้ามาจ้าตรงประทีนสิกได้สกสารหนึ่งสิกได้เมตตาการณาดอลอหลุกเนี่ยได้สำราจัดประพฤติตามกาบังควบระบอตรงดอลุกเนี่ยบานลือตามระยะมีเรียนนี่สมพระเจ้ามาจ้าตรงบานชีกำลังดอลเนี่ยแตงออกนี่อาเมน